ដំណឹងបន្ទាន់ក្តៅក្តៅប្រធានាធិបតីអ៊ុយក្រែនបានជួបគ្រោះថ្នាក់ចរាចរណ៍ក្នុងអំឡុងការធ្វើដំណើរនៅទីក្រុងគៀវប្រទេសអ៊ុយក្រែនយោងតាមប្រភពសារព័ត៌មាន BBC ចេញផ្សាយនៅព្រឹកថ្ងៃទី15ខែកញ្ញានេះបានឲ្យដឹងថា ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានជួបពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់ចរាចរណ៍ដ៏ភ្ញាក់ផ្អើលមួយអំឡុងពេលធ្វើដំណើរនៅទីក្រុង Kyiv នេះបើយោងតាមការបញ្ជាក់ពីអ្នកនាំពាក្យរបស់លោកផ្ទាល់លោក Sergei Nikiforov អ្នកនាំពាក្យប្រធានាធិបតីអ៊ុយក្រែនបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ខ្លីមួយថារថយន្តដឹកអ្នកដំណើរមួយគ្រឿងបានបុកជាមួយនឹងរថយន្តប្រធានាធិបតីរួមនឹងអ្នកអមដំណើរលោកនៅក្នុងទីក្រុង Kyiv លោកនីគីហ្វារ៉ូបាននិយាយថាលោកប្រធានាធិបតីត្រូវបានគ្រប់ពេតកំពុងពិនិត្យឲ្យបានបញ្ជាក់ថាมันមានរបបធ្ងន់ធ្ងរអ្វីនោះទេចំណែកឯអ្នកបើកបោរថយន្តដែលបុកក្បួនម៉ូតូកាពីប្រធានាធិបតីត្រូវបានជួយសង្គ្រោះនៅកន្លែងកាត់ហេតុនិងបន្តបញ្ជូនទៅកាន់មន្ទីរពេទ្យតាមរយៈឡានពេទ្យ លោកនីគីហ្វូរ៉ូបានបន្ថែមទៀតថាក្រុមកលតិសៈនៃការបង្កក្រុមធនៈចរាចរណ៍នេះកំពុងត្រូវបានសិកអង្កេតដោយមន្ត្រីជំនាញនិងមន្ត្រីអនុវត្តច្បាប់ប៉ុន្តែលោកមិនបានផ្ដល់បរិមានលម្អិតបន្ថែមលើពីនេះនោះទេ គូបញ្ជាក់ផងដែរថាឧប្បត្តិហេតុនេះកើតឡើងបន្ទាប់ពីលោក Zelensky បានធ្វើដំណើរទស្សនកិច្ចទៅកាន់តំបន់ Izium ដែលกองតពអ៊ុយក្រែនទើបតែវិលដណ្ដើមបានមកវិញពីការគ្រប់គ្រងរបស់រុស្ស៊ីកាលពីថ្ងៃទី14ខែកញ្ញាកន្លងទៅដែលនៅទីនោះគឺជាមជ្ឈមណ្ឌលដឹកជញ្ជូនដ៏សំខាន់នៅភូមិអៃសានអំឡុងពេលធ្វើដំណើរទស្សនកិច្ចដ៏សំខាន់នេះលោក Volodymyr Zelensky បានថ្លែងអំណរគុណដល់កងទ័ពដែលបានចូលរួមក្នុងការវាយប្រយុទ្ធយ៉ាងរហ័សប្រឆាំងទៅនឹងកងកម្លាំងកាន់កាប់រុស្ស៊ីចំពេលដែលក្នុងប៉ុន្មានថ្ងៃថ្មីថ្មីនេះកងទ័ពអ៊ុយក្រែនបានដណ្ដើមយកទឹកដីដែលកាន់កាប់បានមកវិញដោយបង្ខំឲ្យទាហានរុស្ស៊ីដកថយយ៉ាងរហ័សចំឯប្រទេសរុស្ស៊ីឯនោះវិញបានបញ្ញុលពីមូលហេតុនៃការដកទ័ពចេញពីទីតាំងច្រើននៅអ៊ុយក្រែនគណៈស៊ួងការពីជារុស្ស៊ីបានបញ្ជាក់អំពីការដកទ័ពចេញពីទីតាំងច្រើននៅទូតទាំងតំបន់កាគីវរបស់អ៊ុយក្រែន ຈອມពេលដែលទីក្រុងກຽວວຽຍລຸກກັນតែຂ້າງໃນພື້ນໃນດໍາບົນນີ້យោធារុຊີបានດໍາເນີນໃນພື້ນສິກະໄດທ້າຍການ1ກາປິທັງອັດຕະິດທີ11ខែកញ្ញາທ້າເພື່ອສຳຫຼັດບານເດໂກລດາວໃນປະຕິບັດການយោធາພິເສດການສຳຫຼັດຈັດ1ເຖິງບານທື່ວຫຼັງດໍາບៃໂປໂມລຜົມກອງຕອບສາຍຈິດໄທໄມໃນພື້ນດໍາບົນ ბ າລາກລີຢາແລະອາຍຊັມດໍາບៃກໍ່ສ້າງສະໝັດທະພິບໃນພື້ນຕືດດາວໂດເນັດ ក្រសួងបានអាងថាកងទ័ពដែលឈោះជើងនៅក្នុងតំបន់ត្រូវបានដាក់ពង្រាយជាថ្មីក្នុងរយៈពេល3ថ្ងៃគន្លងមកនេះចូលទៅក្នុងទឹកដីនៃសាធារណរដ្ឋប្រជាមានិតដូនេតក្នុងអំឡុងពេលប្រតិបត្តិការនេះយោធាបានអនុវត្តសកម្មភាពរំខាននិងវាយប្រហារជាច្រើនលើកជាច្រើនសា ក្រសួងបានបញ្តតទៀតថាដើម្បីការពីការខូចខាតដល់กองតពររុស្ស៊ីយោធាបាននឹងកំពុងតែដាក់ឲ្យអង្គភាពអ៊ុយក្រែននៅក្នុងតំបន់នេះចូលក្នុងចំណុចនៃការវាយប្រហារដោយកំភ្លើងធំមីស៊ីលនិងយន្តហោះដកមានអនុភាពគ្រឿងសពភវ័ន្តនិងកំភ្លើងធំជាង100ត្រូវបានបំផ្លាញខណៈអ្នកប្រយុទ្ធអ៊ុយក្រែននិងបរទេសជាង2000នាក់ត្រូវបានសម្រាប់នៅក្នុងរយៈពេល3ថ្ងៃកន្លងមកនេះការដកថយនេះបានកើតឡើងចំពេលមានការវាយលុកដ៏ធំពីសំណាក់អ៊ុយក្រែន ដែលត្រូវបានចាប់ផ្ដើមនៅតំបន់កាគីវកាលពីថ្ងៃព្រហស្បតិ៍